ចង់បាន form មានន័យថា format ទៅចេញអញ្ចឹងដោយសារអីនៅពេលដែលយើងបញ្ចូលលេខផងអក្សរផងគណនាទៅគឺ error បាទនេះ error អស់ហើយអញ្ចឹងយើងគ្រាន់តែលុបអក្សរ O ចោលមកលែង error ហើយហើយអញ្ចឹងបើយើងចង់ដាក់ឲ្យដូចខាងក្រោមនេះបាទអញ្ចឹងយើងគ្រាន់យក mouse ប៉ះលើប្រឡោះដែលយើងបញ្ចូលទិន្នន័យ4100មកយើងចុចកន្លែងបាទយើងអាចប្រើ3របៀបណាទី1យើងអាច mouse ស្ដាំយក format cell បាទហើយយក custom បាទហើយយើងរើសបាទយើងអាចរើស format ណាមួយទៅហើយយើងសរសេរបាទ KHR បាទសរសេរនៅក្នុងធ្មេញកដោបាទអញ្ចឹងវាចេញដូចគ្នាអាហ្នឹងរបៀបទី1អញ្ចឹងរបៀបទី2ធ្វើម៉េចបាទយើងចុចលើ4100ហើយយកកន្លែង number នេះយើងយកពាក្យថា more number format ហើយ custom បាទយើងយកបែបហ្នឹងមកបាទយើងសរសេរ KHR ក្នុងធ្មេញកដោដដែលអានេះរបៀបទី2អញ្ចឹងចេញដូចគ្នាបាទអញ្ចឹងរបៀបទី3គឺយើងគ្រាន់តែចុចលើ4100នឹងដដែលយើងចុចព្រួយកន្លែង number នេះមកហើយយក custom បាទយើងយកហើយយើងចង់សរសេរដាក់ថា real ក៏សរសេរទៅបាទហ្នឹងអ្នកនាងធ្វើតាមហ្នឹងបាទអញ្ចឹងចេញលទ្ធផលបែបនេះបាទអញ្ចឹងបើយើងដាក់នៅក្នុងធ្មេញកដោមានណាចាប់ពី2តួឡើងតែបើយើងចង់ចេញអអញ្ចេះឧទាហរណ៍បាទខ្ញុំបញ្ចូលតែលេខ1000ទៅអញ្ចឹងនៅពេលដែលខ្ញុំកំណត់យកបាទ custom ទៅជាបានមានកាត់ខ្ទង់បាទឲ្យសេអក្សរអមួយមកបានអញ្ចឹងវាចេញមកអញ្ចឹងបើយើងចង់គណនាអីគឺអត់អីទេ format ហ្នឹងនៅពេលយើង click លើលេខហ្នឹងចេញតែចំនួនលេខទេវាអត់មានអក្សរទេបើយើងហ៊ានដាក់អក្សរគឺបែបនេះចុចទៅ click ពីរដងក្រោយក៏នៅតែអក្សរដែរបាទយើងកំណត់បែបហ្នឹងណាបាទសូមអរគុណ។